สุดท้ายต่อขึ้นนี่มันไม่ได้คือยมบ้านตุสนาหนึ่งสายพิบยนเรื่องประดามจิตสนแต่ใครบัดบังเนี่ยได้เชียพิบยนระบบฟิลิปปินส์ได้เชียกรองการผลิตกรรมได้ผลิตโดยเรื่องพิมพ์คือเรื่อง Hello Love Again หายเรื่องนี้คือจีประเภทเรื่อง Romance and Comedy ไม่ได้แค่เรื่องมโนชิตนะเรียนกำแพงแฮมสันไม่นั่งก็จีทั้งไงสมบูรณ์เรื่องดำบงระบายเรื่องประดามจิตสนแต่ใครบัดบังเนี่ยถ้าเกี่ยวกับบ้านโชว์รูมได้แต่ทั้งนู้นมีโดยจีอาหารสำหรับเส้นสำหรับเอาเนี่ยบ้านโชว์รูมสปอร์ตคือเนื่องจากตัวเตียนของได้ให้บ้านยังไปใส่เรื่องไว้คือromance คือมนุษย์เชตนาជាមួយនឹងអារម្មណ៍ស្នេហាជាមួយនឹងកំប្លុកកំ pl ៃ រឿងនឹង1ម៉ោង56នាទីតែមើលទៅអត់យូរទេអ្នកនរគ្នាពិសេសរឿងពីដើមដល់ចប់គឺល្អមើលបើខ្ញុំឲ្យរឿង8កន្លះលើ10ចំពោះរឿងហ្វីលីពីនបែបស្នេហាខ្ញុំមើលប្រហែលរឿងហើយតាំងពី Hello Love Again ដូចជារឿងនេះផ្ទាល់គឺមិនដែលធ្វើឲ្យខ្ញុំខកចិត្តទេគឺតែតែល្អមើលមានអីប្លែកៗដែលធ្វើឲ្យខ្ញុំចាប់ចិត្តជាមួយនឹងរឿងនេះផ្ទាល់គាត់ទៅលើចំណងជើងថាផ្ដើមចិត្តស្នេហ៍តែខ្លាចបាត់បង់នេះគឺពិតជាឆ្ងល់បាត់ថាគាត់ទៅទៅចាប់ផ្ដើមបើកបេះដូងទទួលយកមនុស្សប្រុសហ្នឹងហេតុអ្វីបានចាប់ខ្លាចបាត់បង់ម្លេះក៏ដោយសារមានមូលហេតុមួយនៅក្នុងរឿងនេះដែលធ្វើឲ្យតួស្រីខ្លាចបំផុតក្នុងការទទួលយកនរណាម្នាក់ចូលមកក្នុងជីវិតខ្លួនហើយធ្វើឲ្យគេខ្លាចតែបាត់បង់ម្នាក់ហ្នឹងអញ្ចឹងហើយបានមានចំណងជើងបែបនេះប៉ុន្តែខ្ញុំអត់ស្គាល់ច្រើនទេដោយសារតែរឿងអត់ទាន់ចាក់បញ្ចាំងជាផ្លូវការទេអញ្ចឹងកុំភ្លេចឲ្យសោះទស្សនារឿងនេះទាំងអស់គ្នាព្រោះល្អមើលកំភ្លុកកំ pl ៃមនោចេតនាទាំងអស់ជួបគ្នានៅថ្ងៃទី16ខែ4គ្រប់រោងភាពយន្តទាំងអស់នៅកម្ពុជាជាមួយនឹងខ្សែភាពយន្តរឿងផ្ដើមចិត្តស្នេហ៍តែខ្លាចបាត់បង់អ្នក